ចំណៃស្ទៀវបយវើយសាមុនអញឆាចោលសានេះអញឆាស៊ីអើយងា អូនសួរបងឯងបងឯងស្រឡាញ់អូនអត់បើបងឯងស្រឡាញ់អូនណាត្រូវតែលែងលះមួយគេហើយមករៀបការជាមួយអូន ហើយចុះផ្ទះឯងមានអាងាប់ស្រ័យស្រ័យម៉ែអូមបើមនុស្សប្រុសគេនាំមនុស្សស្រីទៅតែពីរនាក់ទៅក៏ទៅធ្វើអីណោះជួនណានាំធ្វើអីធ្វើទៅម៉ែអាចឧទាហរណ៍អ៊ំ សូមស្វាគមន៍ផលិតផលថ្មីត្រចៀកជ្រូកកូរ៉េស្រួយឆ្ងាញ់ញ៉ាំជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតត្រចៀកជ្រូកកូរ៉េមានពីររសជាតិគឺត្រចៀកជ្រូកកូរ៉េរសជាតិហឹរបែបម៉ាឡានិងត្រចៀកជ្រូកកូរ៉េរសជាតិហឹរបែបកូរ៉េ ហើយមកទៀតហ៎បងអឺហើយអូហើយនៅអត់អោខ្ញុំអត់ដល់ឯងបងអើយបែរគួយចាប់សិតហ៎មើលទៅថ្ងៃនេះឯងនឹងបានសាក់អត់ទេអញអញថាមកសាក់ទាន់ម៉ែអូអញត្រូវគ្នាទៅចាក់កន្លែងផ្សេងហ៎បងខ្ញុំមើលទៅដូចទឹកធូកជំនួសបងឯងអាភ្លឺឯងថាអូឯងនឹងមានគ្រូកានដែរកាលពីបុតមានបែតតែឥឡូវគ្រូរត់ចោលអស់ហើយរត់ចោលក៏ដោយតែវានៅមានចំហាយសាកសិតវើយអឺ ហើយមើលអាប្រុញវាសាររូបសង្សារវាលើកកាប៉េះគូតប្រពន្ធវាដឹងចំបាច់ពងបែកខ្ទេចតែអត់ងាប់ឯងតែខ្ញុំឮថាអាមួយនឹងងាប់បាត់ហើយតាបងងាប់ដោយសារឡានបុកអឺ ណែនាងឯងដាក់ស្នេហ៍បងនេះមែនហឹមដាក់ស្នេហ៍មិនណែបើនាងឯងមិនដាក់ស្នេហ៍បងនេះណាមិនបងនេះប្លែកចឹងឯងចុះមិនទៅសួរបងនេះថាមិនមិនគាត់ប្លែកនាងឯងស្គាល់យើងតិចពេកអីយើងសួរម្ដងទៀតនាងឯងដាក់ស្នេហ៍បងនេះមែនណែសួរបងមកយើងតិចណាយើងសួរនាងឯងម្ដងទៀតនាងឯងដាក់ស្នេហ៍បងនេះមែនយើងទៅដាក់ស្នេហ៍ទៅអីបើយើងជាប្រពន្ធស្របច្បាប់បែបហ្នឹងខ្លាចតែនាងតាហឹមនាងឯងនិយាយហ្នឹងចង់ដូចយើងមែន នាងឯងនិយាយនឹងចង់មើលយើងមែនហ៎នេះនេះនាងឯងទេះយើងអីនេះនាងឯងសាក់មើល មានរឿងអីហ្នឹងណូតអត់ឯងចង់ធ្វើអី នេះបងឯងការពារវាហ៎ ថាឲ្យត្រឡប់ទៅភ្នំពេញវិញឬចង់ឲ្យបងដេញ បងនេះនេះបងឯងប្លែកហីយើងមិនចាញ់នាងឯងជាដាច់ខាតគេជាអ្នកមករករឿងខ្ញុំមុននេះ ចំណៃស្ទៀវបយវើយសាមុនអញឆាចោលសានេះអញឆាស៊ីអើយងានៅសល់10នាទីទៀតហ៎ហៀបាយទេតួអញខ្លួនឯងជប់សិនអូន ហើយម៉េចខួនខ្ញុំទៅអី មិញបងស្ដាប់ឮអស់ហើយអូនឯងចោលបងជួយឯង ជួយរឿងអី បងអាចជួយអូនបាន បានមែនទេ បាន បងនេះបងឯងធ្លាប់និយាយថាអត់ស្រឡាញ់ខ្ញុំហើយចង់លែងលះមួយខ្ញុំមែនទេខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងតែឆេតឆែកស្នេហាអ្នកទាំងពីរហើយខ្ញុំព្រមចោះចាញ់ហើយហើយខ្ញុំទៅវិញខ្ញុំនឹងនិយាយមួយម៉ាក់បងថាខ្ញុំធ្វើអត់បានទេ បងដឹងបងដឹងថាសេអូនធ្វើដើម្បីម៉ាក់បងប៉ុន្តែសេអូនអាចធ្វើបន្តជាងរាល់ថ្ងៃទៀតបានអត់ ខ្ញុំមានអារម្មណ៍ថាខ្ញុំលាខ្លួនឯងដែលចូលមកជ្រៀតជ្រែកស្នេហាអ្នកទាំងពីរ ប៉ុន្តែមកដល់ពេលនេះបងមានអារម្មណ៍ថាបងជួយចិត្តអូន ហើយចុះបងឯងគិតមិនមួយនោះបងឯងគិតថានាងព្រមហ៎ខ្ញុំមិនចង់ធ្វើជនទី3ជ្រៀតជ្រែកស្នេហាអ្នកទាំងពីរទេ សេអូនទុកពេលបងតិចណាទុកឲ្យបងដោះស្រាយដល់ខ្លួនឯងហើយស្អែកយើងទៅភ្នំពេញវិញតើសើម៉ែអូនខ្ញុំសមគ្នាហ្មងសំខាន់ណាមុខដូចគ្នាទៀតហ៎ ចំយ៉ាហើយចុះប៉ះគេឆ្លូញនាំកូនគេ ទៅណាទៅមិនជាប់គុកទាំងឯងទៀតហ่ะពូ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 អើយពូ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  ឯងទៅស្រែកដាក់ជាគំដល់មើលចុះអូឯងមិនអាឯងចុះផ្ទះឯងមានអាងាប់ស្រែកស្រែកម៉ែអូមបើមនុស្សប្រុសគេនាំមនុស្សស្រីទៅតែពីរនាក់ទៅក៏ទៅធ្វើអីណោះ ជួណានាំធ្វើអីធ្វើទៅម៉ែអាចឧទាហរណ៍អ៊ំបើម្នាក់ប្រុសនាំម្នាក់ស្រីទៅហើយធ្វើអីគ្នាពេលប៉ូលីសចាប់បានទៅវាមានពាក្យព័ន្ធមួយអ្នកសំកំណត់អត់អាពាក្យមិនពាក្យជាប់ទាំងអស់ឯងមិនហ៊ាននិយាយមួយឯងទេខ្លាចពាក្យព័ន្ធដែរអាថោអឺអញគិតមិនទៅណោះគូប្រាប់អានេះអត់ទេនេះអូនឯងចោលបងជួយអីបងធ្វើបានទាំងអស់ប្រាប់មក បងឯងធ្វើបានទាំងអស់មែនទេ បងធ្វើបានទាំងអស់ហ្នឹងកុំឲ្យទៅសម្លាប់គេបងខ្លាចជាប់គុក ខ្ញុំមិនមែនឲ្យបងឯងទៅសម្លាប់គេតែខ្ញុំចង់ឲ្យបងឯងទៅបញ្ឈឺគេ អត់អីបងធ្វើបានទាំងអស់ងាតែអូនឯងត្រូវធ្វើឲ្យសង្សារបងសិនងា បានតែបងឯងធ្វើមិនឲ្យបងនេះប្រច័នហើយមកស្រឡាញ់ខ្ញុំវិញឲ្យទាល់តែបាន អត់អីអូនមកញ៉ាំសិន ចុះឡាក់គីអីឆ្ងាញ់មែនបង នេះឡាក់គីកាជាជ្រូកកូរ៉េអូនជាផលិតផលថ្មីមាន2រសជាតិហើយគឺឡាក់គីកាជាជ្រូកកូរ៉េរសជាតិបែបហិលកូរ៉េចំណែកមួយនេះវិញគឺឡាក់គីកាជាជ្រូកកូរ៉េរសជាតិហិលបែបម៉ាឡា រសជាតិហិលបែបម៉ាឡានេះក៏ឆ្ងាញ់ដែរបង ឡាក់គីកាជាជ្រូកហិលកូរ៉េស្រួយឆ្ងាញ់ញ៉ាំជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតឆ្ងាញ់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 មែនបើរសជាតិហិលបែបកូរ៉េនេះហិលហិលឆ្ងាញ់ហ្មង បងឆ្លញបងត្រូវសន្យាថាបងឯងធ្វើមិនចាឲ្យបងនេះប្រច័នអូនឲ្យកាន់តែខ្លាំង ហើយចាំមិនបានពួកឯងធ្វើអញ្ចឹងហើយចាំបើនាងមានរឿងអីកើតឡើងពួកឯងគិតអាម៉េចក្មួយហើយពូដឹងខុសហើយអាហៀឆ្លូញនឹងខូចឯណាហើយទៅតាំងពីថ្ងៃមកនេះអត់ទៅវិញផងដឹងមានរឿងអីកើតឡើងទៅ ឥឡូវសំខាន់រកគាត់ឲ្យឃើញសិនទៅចាំគិតទៀត ហើយជិះពួកឯងជួយធ្វើអីឈួតឈួតចឹងនេះមិនមែនជាដំណោះស្រាយទេឥឡូវក្មួយជួយគិតមើលតាំងដើមតាំងការ14000ណាអាណាដេកលក់ឈប់ខ្ញុំចាប់អារម្មណ៍ថាកាលពីមុនមិនបានពួកឯងចោលខ្ញុំឲ្យស្អូនលែងគ្នាវាតេតងរឿងដែរមែនទេហ្នឹងហើយកាលពីមុនតែ5000ទេឯងគេថាបើសេរីស្អូនបានគេកាត់កង់ឲ្យរួចគ្នាហើយពូធ្វើបានគេឡើង5000ទៀតឡើងដល់10000ហើយចុងការមួយថ្ងៃ1000ឡើងដល់14000ម៉ែវាឡើងរហូត អញ្ចឹងបណ្ឌប៉ែហ្នឹងហ៊ានឲ្យបុកលហុងខ្ញុំមួយចានដល់50000ពូជនមានឯងពូជនមានឯងពូជនមាន ចប់ហើយក្មួយអើយអាហៀឆ្លូញនឹងខូចហ៎ហើយលឺថែចិត្តកើតអេនទៀតពូជអត់មានឯងពូជអត់មានហើយឥឡូវគិតធ្វើម៉េចនេះក្មួយឯងក្មួយកុំឲ្យពូគិតពូគិតអត់ចេញទេក្មួយឯងនាំគ្នាគិតណាពូសុំតដេកមុនហើយហេពូឈប់អាពូអត់ជួយគិតគ្នាពូគិតតដេកអាហើយពូមិនពូអត់អីណៃអាអឺនោះអូនឯងទៅមកពីណា ម៉េចបងឯងប្រច័នខ្ញុំម៉េចតួបងឯងមិនត្រូវការខ្ញុំក៏មានហៀឆ្លូញនេះត្រូវការខ្ញុំដែរ នុតឆាប់ណែយ៉ាទីឯងនាងជារបស់អញ អាហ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 ានុតហើយណែស្គាល់គេតាំងពេលណា បងនេះជូនអូនទៅគេងអូនស្វឹងហើយ ឈប់មើលថែនេះឲ្យបានល្អប្រយ័ត្នខ្លួនទីឯងតោះនុតនុតតោះបងជូនទៅគេង តពូចូលផ្ទះ អាយប់មិញនុតស្វឹងមានយាយអីអត់ អត់គេលក់ទល់ភ្លឺ មើលទៅពួកយើងមិនទៅរៀបចំទៅពេញវិញទេ តើថ្ងៃហ្នឹងមែន ពួកហ្នឹងមកទេ បងនេះអាអូនទៅញ៉ាំអីមិនបងឆ្លោញហី អើយនុតភងទៅតាមគេទៀតមែនចំណៃស្ទៀវមកទៀតឯវើយនុតអូនឯងចង់ទៅណាតោមួយអញ ខ្ញុំទៅមួយបងឆ្លោញនៅតែអីបើបងឯងមិនដែលខ្វល់ផងហ្នឹងបងឯងខ្វល់តែមួយប្រពន្ធបងឯងហ្នឹង ឈប់សិនអូនឯងទៅមួយគេហ្មងអាម្នាក់ហ្នឹងមិនមែនមនុស្សល្អណាហើយអូនឯងចេះទៅមួយគេកើតអូនឯងស្គាល់យូរប៉ុណ្ណាយ ចុះបងឯងមនុស្សល្អចុះខ្ញុំស្គាល់បងឯងយូរហើយតែចុងក្រោយបងឯងរៀបការមួយគេចោលខ្ញុំ ណូតរឿងពួកយើងឲ្យបងសុំទោសអូនក៏ដឹងបងរៀបការក៏ព្រោះតែម៉ាក់បងទេតែបងចោលអូនឲ្យជួបមនុស្សល្អមិនមែនដូចអាម្នាក់ហ្នឹងទេ អូនសួរបងឯងបងឯងស្រឡាញ់អូនអត់បើបងឯងស្រឡាញ់អូនណាត្រូវតែលែងលះមួយគេហើយមករៀបការជាមួយអូន ណូតថ្ងៃហ្នឹងយើងឡើងទៅភ្នំពេញវិញណា អត់បើបងឯងមិនត្រូវការខ្ញុំណាខ្ញុំទៅនៅមួយបងឆ្លូញក៏បានដែរ ណូតអើយមកយ៉ាស្ដាប់អញ្ចឹង ចុះមិនទៅតាមខាត់គេមក អូនឯងអត់ខឹងបងដែរ ខ្ញុំមិនចេះតែខឹងគ្មានហេតុផលទេ ណូតជប់សិន បងនេះនេះបងព្រមហើយមែន អូនឯងចូលផ្ទះសិនបងបារម្ភ បារម្ភខ្ញុំក៏ចេះបារម្ភដែរតែឥឡូវខ្ញុំចង់សួរបងឯងថាបងឯងព្រមមែន ណូតបងមិនហ៊ានសម្រេចទេតែអ្វីដែលសំខាន់អូនឯងកុំទៅមួយគេបានអត់ ចឹងបានន័យថាបងឯងឈប់ស្រឡាញ់ខ្ញុំហីអញ្ចឹងមិនខ្វល់មកខ្ញុំហីខ្ញុំចង់ទៅណាក៏បានដែរ ឈប់សិនណូត បងនេះ ឯងប្រយ័ត្នខ្លួនទីឯង បងនេះបង ឈប់បានឯងធ្វើអញ្ចឹងវាតាមមិនឯងតែបានឯងចង់ឲ្យវាតាមតាមអត់ឡានឈប់សិនណូតហើយណូតឯណូតអោឯអោអោអោឯអោអោឯមិនអោអោឯអោឯនឹងខ្លួនជាតែម៉េចពូអាអោឯអោអោឯមានរឿងអីអោអោឯប្រាប់ខ្ញុំមើលឯចូលមែអាចូលអត់មានអាអីអាទីឯងងាប់ឡូវអាអត់កើតទេអោឯងកម្រោលចូលហើយកម្រោលចូល